បាទជាលោកខ្ញុំបាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទមីស្ទ័រ IC បាទយើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជប់នឹងរឿងរ៉ាវបាទតែកតិនទៅនឹងរឿងរ៉ាវបាទភារកិច្ចរបស់លោករិនសាវ៉ិតបាទលើពេលថ្ងៃនេះបាទបានចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតឲ្យ បាទដូចយើងដឹងថាភេរីយារបស់លោករិនសូវេតបាទកំពុងតែសម្រាប់ជាបាលនៅឯមន្ទីរពេទ្យអមតៈភិបខ្មែរសូវេតឬក៏ហៅថាពេទ្យរុស្ស៊ីបាទដោយសារតែគាត់កើតជំងឺមហារីសអូដុនដែលជំងឺនេះគឺជាជំងឺដល់កាយសាហាវបាទហើយការព្យាបាលពិតជាពិបាកនិងចំណាយថវិកាច្រើនមែនទែន បាទប្រមាណថ្ងៃនេះយើងឃើញថាមានតារាសិល្បៈជាច្រើនព្រោះបាននាំគ្នាទៅចូលរួមអាជីវកម្មផ្សេងគឺប្រដមូលនិធិបាទដូចជាអធិវិការបន្តេដឹកទួចដើម្បីជួយទៅដល់បងប្រុសរិនសាវ៉េដែលកំពុងតែជួបទុកធ្ងន់បាទដោយសារតែប្រពន្ធរបស់គាត់បានកាត់ជំងឺបាទដល់កាយសាហាគឺជំងឺមហារីសដុនតែម្ដងបាទដោយសារតែជំងឺរបស់គាត់មានអកការៈធូរស្បើយបាទទៅតាមក្រុមគ្រូពេទ្យបាទ អនុញ្ញាតឲ្យគាត់វិលត្រឡប់ទៅផ្ទះវិញនៅក្នុងថ្ងៃនេះបាទអញ្ចឹងយើងមកតាមដានបទទស្សនាទាំងអស់គ្នាបទតេតិនតឹងរឿងរ៉ាវបាទរបស់លោករិនស ্বে តជាបន្តទៀតជាមួយខ្ញុំបាទជាបន្តដូចតទៅបាទបន្តពីសម្រាប់ជាបាននៅមន្ទីរពេទ្យមិធភាពបាទមិធភាពផ្នែកសុវិត8ថ្ងៃមកបាទជំងឺមហារីសសូដុនរបស់ប្រពន្ធលោករិនស ্বে តបានធូរស្បើយហើយនៅព្រឹកនេះបាទគ្រូពេទ្យក៏បានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យបាទនៅក្នុងថ្ងៃនេះផងដែរ បាទហើយលោករិនសាវ៉េតបានប្រាប់ថាជំងឺភិរិយារបស់លោកមិនដល់ថ្នាក់វេកកាត់ឡើយគឺក្រុមគ្រូពេទ្យបានប្រើថ្នាំដើម្បីចាក់សម្លាប់មេរោគបាទកុំអោយរៀលដាលបាទថែមទៀតបាទហើយអាចមានសង្ឃឹមជាសះស្បើយឡើងវិញ បាទលោកបាទបន្តថាក្រុមគ្រូពេទ្យបានអនុញ្ញាតឲ្យចិញ្ចឹមកសម្រះនៅផ្ទះនៅព្រឹកនេះបាទដោយឲ្យថ្នាំមកលាបជាមួយបាទលាបជាប្រចាំបាទជាមួយនឹងគ្នានោះបាទគ្រូពេទ្យតម្រូវឲ្យ21ថ្ងៃត្រូវមកជួបម្ដងបាទដើម្បីតាមដានសុខភាពរបស់ប្រពន្ធគាត់តែម្ដងបាទហើយតាមការបញ្ជាក់របស់លោករិនសាវ៉េតបាទលោកក៏បានមានប្រសាសន៍ផងដែរថាបាទដោយសារតែជីវភាពគាត់មានការលំបាកក្រីក្រពេក បាទទៅមន្តីពេទ្យបាទមន្តីពេទ្យជាពិសេសគឺមន្តីពេទ្យអឺមិត្តភាពផ្នែកសុវត្ថិភាពបាទគាត់សម្រាប់ជាបាលរយៈពេល8ថ្ងៃហ្នឹងខាងមន្តីពេទ្យគេមិនកឹតប្រាក់បាទចំពោះរុកលោកឡាយបាទនេះគឺស្ដ াই គេឃើញថាខាងមន្តីពេទ្យមានការអនុត្តរសោក៏មានការយោលយោកទៅដល់រុកលោកបាទក៏បានចំណាយបាទរង់ការចំណាយទាំងអស់គឺគេមិនកឹតលុយតែម្ដងបាទហេឡូក៏បានសូមថ្លែងអំណរគុណបាទថ្លែងអំណរគុណដល់សបអរជាជនបាទជាពិសេសមិត្តមិត្តរួម អាជីពសិល្បៈបាទពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលតែងតែគាំទ្របាទនិងឆ្លៀតជាថវិកាបន្តដូចក្នុងការជួយឧបត្ថម្ភទៅដល់ក្រុមគ្រួសាររបស់លោកបាទជាពិសេសគឺខាងមន្ទីរពេទ្យមន្តភិបផ្នែកស្វេតតែម្ដងដែលមិនយកថវិកាបាទនៃការព្យាបាលធម្មតាថ្ងៃនេះបាទហើយជាចុងក្រោយបាទរុកសិនសវេតបាទមានការត្រៃអរយ៉ាងខ្លាំងនិងអរគុណទៅដល់ពុកម៉ែបងប្អូនទស្សនិកជនមហាជនដែលតែងតែគាំទ្ររុកលោកបាទរុកលោកក៏លោកមក បាទលោកគ្មានអវ័យបាទក្រៅពីម្រាមដៃ10បាទដើម្បីធំថ្លៃអំណរគុណដល់ពុកម៉ែបងប្អូនដែលជ្រុំជ្រែងបាទជាពិសេសគឺមត់មត់នៅក្នុងវិស័យសិល្បៈបាទហើយអ្នកធំអ្នកតូចបាទជាពិសេសត្រង់อาดัมលោកជំទាវដែលតែងតែអស្ចារ្យនិងយល់យោគបាទជាពិសេសគឺជាការជួយឧបត្ថម្ភបាទនិងជួយរំលែកទុកលំបាករបស់លោកតែម្ដង បាទហើយលោកក៏បានមានប្រសាសន៍បន្ថែមទៀតថាបាទអររាល់ថ្ងៃនេះបាទគាត់បាននាំប្រពន្ធគាត់ទៅសម្រាប់នៅឯផ្ទះរបស់គាត់វិញបាទហើយផ្ទះនោះគឺមិនមែនជាផ្ទះលោកផ្តតេគឺជាផ្ទះដែលលោកជួលគេនៅក្រៅមន្ទីរពេទ្យព្រះកុសមៈបាទឬក៏ហៅថាពេទ្យលោកសំងនឹងបាទហើយគាត់ជួលនៅជាយូរមកហើយបាទហើយនៅក្នុងតម្លៃផ្ទះជួលនេះគឺក្នុងមួយខែតម្លៃ200ដុល្លារឯណោះ បាទមុំមុំគឺយើងមិនអាចរកប្រាក់ក្នុងការជួផ្ទះបានទេរកការចំណាយបាទរកការចាយវាយបាទថ្លៃផ្ទះជួលក្នុងមួយខែអស់ណាគឺត្រឹម500ចុះដែរបាទអញ្ចឹងពិតជាច្រើនមែនទែននៃការចំណាយរបស់គាត់ បាទហើយគាត់គឺជាតារាចម្រៀងមួយរូបនៅក្នុងផលិតកម្មរស្មីហង្សាប៉ុន្តែគាត់មើលទៅបាទច្រៀងបានទាំងបទសម័យទាំងបទបុរាណប៉ុន្តែយើងឃើញថាជីវភាពគាត់ពិតជាខ្វះខាតមែនទែនបាទសំបីតាផ្ទះខ្លួនឯងនៅមួយក៏គ្មានផងហើយយើងឃើញថាតារាចម្រៀងផ្សេងៗគេមានទាំងឡានជិះគេមានទាំងផ្ទះមានសមត្ថភាពពេញផ្ទះចំណែកគាត់គឺជាតារាចម្រៀងមួយរូបដែលល្បីដែរបាទប៉ុន្តែយើងឃើញថាហេតុអ្វីបានជាគាត់មិនមានបាទដូចគេអញ្ចឹង បាទអញ្ចឹងរឿងរ៉ាវតេតិនតំណភារយារបស់លោកបារិនសាវ៉េតចាក់ចេញពីមន្តីពេទ្យនៅក្នុងថ្ងៃនេះបាទដោយសារតែជំងឺរបស់កូនបានជាសះស្បើយបាទយើងខ្ញុំក៏សូមបញ្ចប់រឿងរ៉ាវត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអសាស្ត្រៃរោគពាក្យពិច្ចកំហុសកុសឆ្គងដែលកើតមានឡើងដោយអចេតនាសូមមេត្តាខន្តីអភ័យទោសបាទសូមអរគុណច្រើនសូមជម្រាបលា